បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូននៅកម្មវិធីមួយដែលកម្មវិធីនេះគឺបងប្អូនអាចរកលុយបានដោយបាទមើលវីដេអូបាទជាលក្ខណៈ YouTube ឬក៏បងប្អូនអានព័ត៌មានបាទគឺបងប្អូនអាចទទួលបានទៅជាបន្ទុកហើយបន្ទុកនេះគឺយើងអាចដូរទៅជាបាទយើងអាចដូរទៅជាលុយបានបាទហើយកម្មវិធីនេះគឺយើងអាចដកបានគឺចាប់ពី$5ឡើងទៅបាទអញ្ចឹងមួយព័ត៌មានក៏យើងអាចរកបាន100បន្ទុកបាទ100បន្ទុកឬក៏150បន្ទុកឬក៏បាទយើងមើលវីដេអូមួយគឺយើងអាចរកបន្ទុកបានបាទពី100បន្ទុករហូតដល់ទៅ150បន្ទុកផងដែរបាទមិនត្រឹមតែប៉ុណ្ណោះទេគឺយើងអាចរកលុយ free ផងដែរដោយទី1បងប្អូនអាចគ្រាន់តែបាទធ្វើការចូល check in បាទកម្មវិធីនេះជារៀងរាល់ថ្ងៃបាទគឺបងប្អូននឹងទទួលបាននៅចំនួនបន្ទុក free ផងដែរហើយសម្រាប់បងប្អូនដែលថ្មីគឺយើងគ្រាន់តែបញ្ចូលលេខកូដអ្នកណែនាំបាទគឺបងប្អូននឹងទទួលបានជាចំនួនបន្ទុក free ផងដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់រកលុយ online បាទចង់រកលុយ online ជាមួយនឹងកម្មវិធីមិនថាកម្មវិធីខ្មែរឬក៏កម្មវិធីបរទេសទេបាទបងប្អូនប្រកាសជាចង់ដឹងពីរបៀបក្នុងការចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីទាំងអស់ហ្នឹងអញ្ចឹងណាបាទអញ្ចឹងឥឡូវអញ្ចេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការ download ហើយនឹងរបៀបក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធីនឹងបន្តិចសិនបាទសម្រាប់បងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនអាចចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបាទគឺខ្ញុំបានដាក់ link សម្រាប់ឲ្យបងប្អូនធ្វើការ download ស្រាប់តែម្ដងបាទកុំឲ្យបងប្អូនពិបាកក្នុងការទៅ search រកមើលនៅក្នុងបាទ Play Store បាទអញ្ចឹងនៅពេលដែលបងប្អូនចុចនៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំរួចហើយបាទគឺវានឹងនាំបងប្អូនចូលមកកាន់ Play Store ឬក៏ App Store តែម្ដងហើយកម្មវិធីនេះគឺយើងឃើញថាមានអ្នកដែល download កម្មវិធីហ្នឹងគឺខ្ទង់10លានអ្នកជាងបាទគឺច្រើនមែនទែនបាទអញ្ចឹងឥឡូវបងប្អូនបាទចុច install លើកម្មវិធីហ្នឹងតែម្ដងមកបាទយើងចុច install លើវាបាទបន្តមកទៀតគឺបងប្អូនអាចចុច open បាទបងប្អូនអាចចុច open លើកម្មវិធីហ្នឹងទៅបាទបន្តមកវានឹងលោតចូលមកដល់ទម្រង់បែបនេះបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះបងប្អូនអាចចុចពាក្យថា claim បាទបងប្អូនអាចចុចពាក្យថា claim ឬក៏បងប្អូនអាចខ្វែងក៏បានដែរតែយល់ល្អបងប្អូនចុច claim តែម្ដងទៅបាទបងប្អូនចុច claim មកបាទបន្តមកទៀតគឺមកដល់ត្រង់កន្លែងនេះគឺបងប្អូនអាចធ្វើការបាទចុះឈ្មោះបាទតាមរយៈ Facebook របស់បងប្អូនផ្ទាល់ឬក៏បងប្អូនអាចធ្វើការចុះឈ្មោះតាមរយៈ Gmail បើសិនបើបងប្អូនចុះឈ្មោះតាមរយៈ Facebook បាទគឺបងប្អូននឹងទទួលបានជាចំនួនបន្ទុក free ថែមទៀតបាទបើសិនបើបងប្អូនចុះឈ្មោះតាមរយៈបាទGmail គឺបងប្អូនអាចនឹងទទួលបានបន្ទុក free ថែមទៀតដែរបាទអញ្ចឹងបងប្អូនអាចជ្រើសរើសក្នុងការចុះឈ្មោះបាន2យ៉ាងបាទតាមរយៈ Facebook ក៏បានតាមរយៈ email ក៏បានដែរអញ្ចឹងបងប្អូនចុចត្រង់កន្លែង order ទៅបាទដើម្បីធ្វើការចុះឈ្មោះតាមរយៈ email ព្រោះថាកម្មវិធីនេះវាជាកម្មវិធីរបស់បរទេសអញ្ចឹងបើសិនជាយល់ល្អបងប្អូនអាចធ្វើការចុះឈ្មោះតាមរយៈ email ទៅគឺល្អជាងអញ្ចឹងបងប្អូនចុចត្រង់កន្លែង order មកបាទគឺវានឹងចេញ continue with Google ហើយបាទអញ្ចឹងបងប្អូនចុចលើវាមកបាទយើងចុចលើវានឹងមកអូខេហើយបន្តមកបងប្អូនត្រូវរើសយក email មួយដែលបងប្អូនចង់ធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនបាទបងប្អូនចុចយកមួយទៅបាទបាទហើយបន្ទាប់មកក្រោយពីបងប្អូនធ្វើការបាទបងប្អូនធ្វើការចុះឈ្មោះរួចហើយបាទវានឹងចេញជាទម្រង់បែបនេះឲ្យយើងណាបាទវាចេញទម្រង់បែបនេះឲ្យយើងអញ្ចឹងបងប្អូនត្រូវចុចនេះត្រង់កន្លែង wallet នេះមុនគេបាទបងប្អូនចុចត្រង់កន្លែង wallet មុនគេមកបាទបាទអញ្ចឹងបន្ទាប់មកបងប្អូនចុចកន្លែង wallet មកបាទគឺនេះវានឹងចូលមកទម្រង់ចេះណាគឺវានឹងចូលជាទម្រង់បែបនេះឲ្យយើងណាបាទគឺទម្រង់បែបនេះបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺបងប្អូនប្រកាសជាឃើញហើយបាទនេះគឺជាចំនួនបន្ទុកដែលយើងបានរកហើយនេះគឺជាចំនួនបន្ទុកដែលយើងរកប្រចាំថ្ងៃហើយនេះគឺជាចំនួនទឹកប្រាក់ដែលយើងធ្វើការដកលុយបាទជាចំនួនសរុបឲ្យយើងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលថ្មីយើងអាចធ្វើការបំពេញលេខកូដអ្នកណែនាំបាទដើម្បីទទួលបាននៅចំនួន1000បន្ទុក free ផងដែរពីកម្មវិធីមួយនេះអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគឺពាក្យថា enter បាទ enter referral code បាទអញ្ចឹងបងប្អូនចុចត្រង់កន្លែង enter ហ្នឹងទៅបាទ
ต่อมาបងប្អូននឹងឃើញកន្លែងនេះមួយគឺសម្រាប់ឲ្យបងប្អូនត្រូវដាក់លេខកូដអ្នកណែនាំបាទអញ្ចឹងលេខកូដនេះគឺខ្ញុំបានដាក់នៅលើវីដេអូនឹងស្រាប់បងប្អូនអាចយកលេខកូដរបស់ខ្ញុំមកបំពេញនៅត្រង់កន្លែងហ្នឹងទៅបាទដើម្បីទទួលបាននៅបាទចំនួនបន្ទុក free គឺ 1000 បន្ទុកផងដែរអញ្ចឹងបងប្អូនចុច continue មកបាទបងប្អូនចុច continue លើវាបាទបន្ទាប់មកបងប្អូននឹងឃើញហើយគឺយើងទទួលបានបាទ 1000 បន្ទុកអញ្ចឹងបងប្អូនចុច got it ទៅគឺបងប្អូននឹងទទួលបាន 1000 បន្ទុកបាទបាទអញ្ចឹងឥឡូវក្រោយពីយើងបានធ្វើការបំពេញលេខកូដអ្នកណែនាំរួចហើយបាទខ្ញុំនឹងធ្វើការបង្ហាញបងប្អូនបាទពីការទទួលបាននៅចំនួនបន្ទុក free បាទតើកន្លែងណាខ្លះដែលយើងទទួលបានចំនួនបន្ទុក free ហើយចំនួនប្រមាណព័ត៌មានដែលយើងអានប្រចាំថ្ងៃហើយនឹងមើលវីដេអូតែយើងមើលវីដេអូយ៉ាងម៉េចបាទអញ្ចឹងឥឡូវទី1គឺខ្ញុំសូមធ្វើការបង្ហាញបងប្អូននៅត្រង់កន្លែង earn point ទីសិនបាទ earn point នៅត្រង់កន្លែងនេះបាទអញ្ចឹងត្រង់កន្លែង earn point នេះគឺកន្លែង share Buzzbreak បាទ share Buzzbreak នេះគឺបងប្អូននឹងទទួលបាន 10000 បាទ 10000 បន្ទុកបាទ 10000 បន្ទុកហើយបន្ទាប់មកទៀត follow Buzzbreak គឺបងប្អូនទទួលបាន 3000 បន្ទុកបាទ follow Buzzbreak Messenger ទទួលបាន 1000 បន្ទុកហើយបងប្អូនអានព័ត៌មានបាទគឺមួយថ្ងៃវាឲ្យបងប្អូនអានរហូតដល់ទៅ50ព័ត៌មានហើយនេះគឺខ្ញុំអានបាន15ព័ត៌មានដែរហើយបន្តមកទៀតគឺមើលវីដេអូបាទមើលវីដេអូនេះគឺបាទអត់មានដែនកំណត់ទេបាទអត់មានដែនកំណត់ទេគឺបងប្អូនមើលបាទកាន់តែច្រើនគឺបានបន្ទុកកាន់តែច្រើនផងដែរហើយមើលវីដេអូហ្នឹងយើងអាចមើលជាប្រភេទវីដេអូ YouTube នៅក្នុងកម្មវិធីមួយហ្នឹងណាបាទតិចទៀតហ្នឹងគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការទៅមើលព័ត៌មានបានបន្ទុកហើយនឹងមួយទៀតគឺមើលវីដេអូដើម្បីបានបន្ទុកឆាប់ណាបាទហើយមួយទៀតបើសិនជាបងប្អូន connect ជាមួយនឹង Facebook របស់បងប្អូនគឺបងប្អូននឹងទទួលបានបាទ1000បន្ទុកបន្ថែមទៀតបាទនេះគឺជាគន្លឹះដើម្បីទទួលបាននៅចំនួនបន្ទុករបស់យើងបាទគឺជាកន្លែងដែលបងប្អូនត្រូវតែយល់នៅត្រង់កន្លែងហ្នឹងព្រោះវាជាគោលការណ៍របស់កម្មវិធីហ្នឹងដែលបងប្អូនអាចរកលុយបានដោយស្វែងរកបន្ទុកតើយើងត្រូវធ្វើអ្វីខ្លះបាទបន្ទាប់មកបងប្អូនត្រូវមើលឡើងលើបន្តិចដែរបាទត្រង់កន្លែងនេះគឺសម្រាប់បងប្អូនណែនាំមិត្តភ័ក្តិបាទបងប្អូនណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូនចុចទៅបាទហើយបងប្អូនអាចធ្វើការណែនាំតាមរយៈ Messenger តាមអីចឹងទៅហើយកុំភ្លេចបងប្អូនឲ្យលេខកូដណែនាំរបស់បងប្អូនទៅឲ្យគេទៅបាទដើម្បីឲ្យគេចុះឈ្មោះតាមលេខកូដណែនាំរបស់បងប្អូនទៅគឺបងប្អូននឹងទទួលបានបន្ទុក free ផងដែរបាទបាទអញ្ចឹងឥឡូវបន្តមកទៀតបាទត្រង់កន្លែង cash out នេះគឺជាកន្លែងដែលបងប្អូនត្រូវដកលុយបាទកន្លែងដកលុយហើយបន្ទាប់មកកន្លែង check in គឺកន្លែងដែលបងប្អូនត្រូវចូល check in ប្រចាំថ្ងៃបាទគឺបងប្អូនទទួលបានជាចំនួនបន្ទុក free ផងដែរបាទនេះគឺដោយសារតែខ្ញុំបានធ្វើការ check in រួចហើយបាទហើយបន្តមកទៀតបាទហើយបងប្អូននឹងមើលនេះប្រអប់ខាងលើនេះបាទវាកំពុងតែ load ឲ្យយើងអាហ្នឹងគឺ1ម៉ោងគឺវា load ឲ្យយើងម្ដងបាទអញ្ចឹងត្រង់កន្លែងហ្នឹងគឺយើងទទួលបានជាចំនួនបន្ទុក free នៅពេលដែលបងប្អូនមើលពាណិជ្ជកម្មចប់ណាបាទអញ្ចឹងនេះគឺជាពាណិជ្ជកម្មរបស់គេឥឡូវខ្ញុំសូមមើលពាណិជ្ជកម្មនឹងឲ្យចប់ហើយបន្តិចទៀតខ្ញុំនឹងបង្ហាញថាបានប្រមាណបន្ទុកបាទអូខេអញ្ចឹងពាណិជ្ជកម្មនេះគឺខ្ញុំបានមើលចប់ហើយតមកបងប្អូនខ្វែងវាមកបាទក្រោយពីបងប្អូនខ្វែងមកគឺបងប្អូននឹងទទួលបានបាទបន្ទុកបាទបានរហូតដល់ទៅ400បន្ទុកបាទពេលខ្លះវាបាន300បន្ទុកអីចឹងទៅណាបាទអូខេអញ្ចឹងបន្ទាប់មកបងប្អូនអុសមកក្រោមមកបងប្អូននឹងឃើញហើយនេះគឺជាប្រវត្តិបាទដែលបងប្អូនទទួលបានជាបន្ទុកបាទបងប្អូនមើលទៅបាទបានបន្ទុកហ្នឹងដោយសារតែអីខ្លះៗអញ្ចឹងគឺវាបានបង្ហាញឲ្យយើងទាំងអស់តែម្ដងបាទនៅក្នុងហ្នឹងអូខេហើយនេះគឺជាចំនួនបន្ទុកសរុបរបស់ខ្ញុំបាទគឺបាន38740បន្ទុកផងដែរបាទអូខេឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការមើលព័ត៌មានហើយនិងរបៀបក្នុងការមើលវីដេអូដើម្បីឲ្យបានជាចំនួនបន្ទុកបងប្អូនឃើញត្រង់កន្លែងនេះបាទបងប្អូនចុចត្រង់កន្លែង home មកបាទបងប្អូនចុចត្រង់កន្លែង home បាទហើយនេះគឺជាព័ត៌មានហើយបាទគឺជាព័ត៌មានបាទអក្សរខ្មៅហ្នឹងដិតធំហ្នឹងបាទគឺជាព័ត៌មានបាទអញ្ចឹងបងប្អូនចុចលើព័ត៌មានហ្នឹងទៅបាទបងប្អូនចុចលើព័ត៌មានហ្នឹងទៅបាទពេលដែលបងប្អូនចុចភ្លាមបងប្អូននឹងទទួលបាន50បន្ទុក free បាទហើយបន្តមកទៀតបងប្អូនអ្នកត្រូវរងចាំឲ្យនេះវាដើរពេញអញ្ចឹងដើម្បីឲ្យវាដើរបានលុះត្រាតែបងប្អូនត្រូវបាទអូសឲ្យវាមានចលនាបែបអញ្ចឹងណាបាទបងប្អូនអូសអញ្ចឹងទៅបាទឲ្យមានចលនាបែបអញ្ចឹងទៅបាទ
bà chẳng bông ôn âu chẳng tới bà nó đọc về việc pin bà ok lấy việc pin như này bông ôn khởi nhé bà pin cứ việc lúc mình tụ ở dưới này lúc ra từ bông ôn âu đo cầu bông ôn âu trong máu bà đo âu đo cáo nè khơi vậy đấy bông ôn khơi vậy hết bà to máu này cứ bông ôn nâng từ tụ bán mùa rồi bẩn tụ bà rồi bẩn tụ to máu bông ôn chết thôi cào máu bông ôn chết thôi cái bông ôn trôi từ mưa việt bà trôi từ mưa po đầm miền xanh tiệt lấy đi po đầm miền mùi tiệt ạ lấy nhom chuyện lấy po đầm miền nâng tới bà cứ nhom từ tụ bán 50 bẩn tụ hai to máu này cứ vì vừa tiệt thì nhé bà chứng bông ôn ọc về chẳng tiệt máu bà như thế nhé bà bông ôn ọc về chẳng máu ở vì miền cho là nà chẳng nữa bà thì nó về đại pính cứ bông ôn trực ốc ở đó cao một phật bà ở đó cao một phật lấy bị chật pính ấy bà lấy vì bà bông ôn ốc thì máu pính nha cái nhé bà chẳng hợp to máu bông ôn ốc về đó cao máu nè cái nhé ốc về đó cao mà về trên chảy máu bà to máu cứ bông ôn nâng từ tụ bán mà rơi phần tụ tiệt bà lấy kim thôi cào ấy bà kim từ mưa po miền mùi tiết bà đâm bây bông ôn vô bị việc không can lên những ban trán bà ní cứ ban 50 phần tụ tiệt hay ní cứ vừa tiệt cái nhé bà chứng dương ô về chân to tiệt máu bà chân chết ô viên chân lộ máu bà ok chân là lấy cứ pin này chân bông ôn ô mà đo cao máu bà ở viên che máu nè cái nhé bà tọt máu dương bán mà rơi phần tụ tiệt bạn mình top máu ở lấy dương từ mưa video bình mà đòn ở lấy kim sôm cho thoi cào và cho thoi cào bà từ mưa video bình mà đòn chứ là bay mưa video này bông ôn được khơi trong cái này cứ video nữa bà video này cứ chi video bà rất là chi video mình bà miền tra miền tên chia là cả nạn YouTube này không nừng nhưng video nó bông ôn mưa ở đang cầm nót thì bà bông ôn mưa mán của bà này lấy nhung xôm trịch lơ video nâng món tới bà bây giờ bông ôn chơi tới nè dương ban 50 phần tụ hay bắt mắt bông ôn từ mưa video nâng tới bà bông ôn mưa tới nè anh ấy viewer đài thì nhé bà ấy viewer từ tam nâng đáy bà viewer coi pi viewer hỏi bà coi pi viewer mà chung hỏi bà dương ở khiêm sông stop tích bà tỏ mắt bông ôn chơi lơ rụp cả đầu nâng máu bà chơi lơ nâng bàn pi bay đo máu chơi bật lơ viết bà cứ dương từ tụ bán mà rơi phần tụ bà bông ôn ở chơi tế vì ở bàn lụt phần tụ ở dương tê bà hay tỏ mắt khiêm sông mà chơi thôi cào sấn bà hay khiêm từ mưa video xây tiệt lấy khiêm do video này mua tiết bà khiêm chơi lơ viết bà hay cứ khiêm ban 50 phần tụ bà hay tỏ mắt này cứ vì lụt vì việc đài dân tiệt cái nhé bà việc đài dân tiệt máu bà lấy dương rôn trong ở việc đài pính và tọt máu nhưng chơi stop bị sân ấy hay tọt máu bông ôn và chơi lừa rụp cả đồ nữa bạn bị bay đòn đấy bà cứ viên lụt ở giường trẻ đấy bà hay nhưng xô mà chơi thôi cao tiệt bà chơi thôi cao tiệt tới bà từ mưa video mày xây mua tiệt bà lấy chơi lừa video nâng mua tiệt máu internet bốc miệng slow tích bà chia sẻ phóng bà lấy đưa ra từ internet slow bà khiêm bà hai bông ôn và nâng nhưng kịch thả bông ôn nâng dối lên đấy bà pi được biểu không cá mưa po được miếng này nâng được biểu không cá mưa video đam bay ở bàn chi chùm luôn là phần tụ bàn được không nâng chẳng dương châu trong cả lạnh và lệch vào dương sát mây tới bà bông ôn nâng khơi phần tụ vào dương việc cao này hay bà xem chỉ bông ôn ốc mà cao máu bà cứ bông ôn nâng khơi này thì cứ chí và bọt đại dương từ tua bán nữ phần tụ đấy bà chân nhung bà hai bông ôn phần nấng bà hay tha bơ sinh về bông ôn mình vô ý bông ôn ai comment xua nó càng cao video và nhung nâng từ bà nhung nâng thừa ca cho lại top bà sinh chia miền trầm đợt nam môi là các bạn cho lót nhung nâng thừa ca bà hai chút bông ôn là xa chết bay một đòn tiết đây và chẳng ở sầm rập link download cứ bộ nhung đã nơi càng cao video hay sầm rập lấy code này nó bông ôn ai chưa từ bông pin tới nhung đã nơi lơ video nâng sập bà chẳng ở nhung xô mà chọn video trong tập này dương chụp như là việc nơi video coi bà bye bye